បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាទីទីគោរពរាប់អានថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ដើម្បីយករថយន្តមួយគ្រឿងរៀបចំរួចហើយបងប្អូនខ្ញុំរៀបចំរួចហើយបាទឡាននេះប្រភេទ Camry ហើមបងប្អូនបាទលក្ខណៈពិសេសឡាននេះមានច្រើនមែនទែនខ្ញុំរៀបចំរួចអម្បាញ់មិញហើយខ្ញុំនឹងប្រាប់ត្រួសត្រាសបន្ថែមឡាននេះយើងឯកសារយើងគ្រប់ជាពុនផ្លូវគ្រប់បងប្អូនបាទម៉ាស៊ីនប្រអប់លេខល្អមែនទែនហើយមានភ្លើងគុជរួចបាទភ្លើងគុជហើយផ្សេងជាល្អមែនទែនជាខ្លាំងបងប្អូនហើយខ្ញុំបានទំពូលីហើយនឹងបិទ UV មួយជុំបាទ UV មួយជុំបាទហើយពាក់ព័ន្ធជាមួយភ្លើងយប់ឡើងបណ្ដាញខាងកដោបកញ្ចក់ហ្នឹងក៏នៅមានដែរអានោះភ្លើងនៅដំណើរការទាំងអស់ហើយខ្ញុំបានទិញ បំពាក់ជាមួយនឹងនេះchrome ទ្វារបានយើងមកជុំរួចរាល់ជាស្រេចឡាននេះលេងហើយបងប្អូនបងប្អូនទស្សនាមើលបាទ UV មួយជុំស្រស់ស្អាតមែនទែនហើយមិនទាន់តាណាខ្ញុំឲ្យបងប្អូនទស្សនាផ្នែកខាងក្នុងបងប្អូនឃើញនេះវានៅស្អាតភ្លឹងរបៀបហ្នឹងបងប្អូនបាទស្រស់ស្អាតមែនទែនបាទយើងរៀបចំហើយហើយអញ្ចឹងអត់មានពិបាកទេខ្ញុំបញ្ជាក់សាថ្មីឡាននេះប្រើសាំងក៏បានប្រើហ្គាសក៏បានបានទាំងពីរបាទអត់មានខាងប្រើហ្គាសឲ្យខូចសាំងអត់ទេហ្គាសក៏បាននេះអានេះហ្គាសអានេះសាំងបាទហើយយើងបំពាក់ជាមួយនឹងនេះបងប្អូនកម្រាល VIP មួយឈុតដើម្បីឲ្យមានភាពទាក់ទាញស្រស់ស្អាតសម្រាប់បងប្អូនដែលជាម្ចាស់រថយន្តនៅពេលខាងមុខនេះគឺយើងអង្គុយមកមានអារម្មណ៍ថាស្រស់ស្អាតស្រឡាញ់របស់ដូចបន្ទប់សម្រាប់ផងយើងអញ្ចឹងយើងរៀបចំនេះការរៀបចំផងខ្ញុំគឺខ្ញុំចាត់ទុកថាជាឡានផងខ្ញុំខ្ញុំអត់ប្រាក់អញ្ចឹងរៀបចំមកស្អាតមញ៉េនៅដំណើរការបាយនៅលីសូហើយម៉ាស៊ីនជាក់ជាក់ខ្លាំងបងប្អូនបាទខ្ញុំបញ្ជាក់ម៉ាស៊ីនជាក់រងាខ្លាំងតែម្ដងបាទតម្លៃ2900បងប្អូនបាទអាចយកអីមកដោះដូរក៏បានអត់អីទេធូរធូរបងប្អូនចែកនេះបាទអត់ទៅកាត់ថ្លៃទេបាទនេះបងប្អូនទស្សនាមើលបាទស្អាតមែនទែនហើយភ្លើងនេះនៅនៅភ្លឺតានេះបាទដំណើរការទាំងអស់បាទនេះផ្នែកខាងក្រោយផងយើងបាទហើយខ្ញុំឲ្យបងប្អូនមើលមួយជុំទីទៀតខ្ញុំបើកគម្របម៉ាស៊ីនហើយផ្នែកគូក្រោយបងប្អូនមើលបាទនេះបងប្អូនចូលមើលខាងខាងស្ដាំផ្នែកខាងក្រោយនេះស្អាតមែនតើវាអត់មានអីទាស់ទេខ្ញុំប្រាប់ទូទួបងប្អូនប៉ុណ្ណឹងហើយឡាននេះម្ចាស់មុនគេអ្នកធ្វើមន្ត្រីរាជការសិជាប្រើវុកវើនទេបងប្អូនអញ្ចឹងហើយវានៅមានសភាពដើមល្អអញ្ចឹងឯងគ្រាន់តែបាក់បែងតិចតួចគ្រឿងជ័រខ្ញុំរៀបចំស្អាតអស់ហើយបាទយើងអត់មានពិបាកធ្វើអីទេពួកខ្ញុំអ្នកលក់ឡានខ្ញុំរៀបចំហើយមករួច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 បាទខ្ញុំដាក់ឡើងចូលពីរជុំនេះខ្ញុំបើកគម្របមុខឲ្យបងប្អូនមើលម៉ាស៊ីនវាបន្តិចបាទយ៉ាន់អូឡាននេះខាងគៀបមុខក្រោយបងប្អូនសូមអធិស្ឋានបងដើរលឿនតិចពិបាកបងប្អូនទស្សនាមើលវានៅល្អបាទនៅសភាពល្អប្រសើរមែនតើឡានហ្នឹងបាទអគុយថ្មីមានម៉ាស៊ីនល្អមែនតើបងប្អូនម៉ាស៊ីនណាបាទបាទស្ងួតម៉ាស៊ីនស្ងួតបាទឡានគេអ្នកសំណុកមកស្អីអ្នកប្រើគឺវាស្ងួតអញ្ចឹងតែបើឡានសើមនឹងវាបុកវើណាឡានតាក់ស៊ីបាទនឹងខ្ញុំប្រាប់បងប្អូនត្រង់តែឡាននេះអ្នកធ្វើមន្ត្រីរាជការអញ្ចឹងអត់សូវដើរតាណាតាណៃទេដាក់នៅជិះ1គីឡូមួយថ្ងៃទៅវិញទៅមកហ្នឹងអញ្ចឹងមានសភាពល្អប្រសើរសំណុកសុខកាយសប្បាយចិត្តអត់មានបាក់ហត់ទេបាទហ្គាសក៏បានសាំងក៏បានខ្ញុំបើកគូក្រោយបងប្អូនមើលបាទបងប្អូនមើលគូក្រោយឡានតិចទៀតព្រោះខ្ញុំធ្វើវីដេអូបង្ហាញខ្ញុំប្រាប់បងប្អូនត្រង់បាទធុងហ្គាសវាហើយបងប្អូនមិនចង់ដាក់ហ្គាសក៏ដាក់ក៏បានតែមានអីគេស៊ូស៊ីវានៅល្អទាំងអស់បាទវានៅស៊ីនបាទអត់មានដែលប៉ះបុកកឡាប់កាត់តយមិនមានទេបាទនៅល្អអញ្ចឹងហើយកង់ស្គួរខ្ញុំទិញសំបកថ្មីដាក់ឲ្យអីបាទខ្ញុំប៉ុណ្្នឹងឯងអត់មានកន្លែងតោះទេបងប្អូនអរគុណអរគុណច្រើនបាទមកតម្លៃខ្ញុំប្រាប់2990មានអីដោះដូរបានណាតិចតាំងខ្ញុំនៅខាងបាត់ដំបងអរគុណបងបាទអរគុណ។